ខ្ញុំកណ្ដាលខ្ញុំបានសំដែងព្រះធម៌នៅគេហដ្ឋានរបស់ភរិយាបាសកច័ន្ទសំអោទាំងដែលបាសកបានចែកឋានទៅជាគម្រប100ថ្ងៃក្នុងពិធីបុណ្យតេខេណាអនុបទេតនេះភរិយាព្រមទាំងក្រុមញាតិនិងកូនអាចារ្យបានរៀបចំធ្វើពិធីបុណ្យហ្នឹងខ្ញុំកណារៀបសម្រួលព្រះធម៌ហ្នឹងសម្ដែងតាមលំដាប់លំដោយមកទាំងហ្នឹងសម្ដែងតាមលំដាប់លំដោយមកហ្នឹងត្រូវលេខរៀងទី9ទៅហើយព្រោះមេតិកាទី7ហ្នឹងសម្ដែង3កសែទីនោះហ្នឹងអញ្ចឹងអំពីលះបង់ហេតុនៃសេចក្តីទុក្ខដើម្បីសេចក្តីសុខចិត្តហ្នឹងអញ្ចឹងទាំងណាហើយសិភៅខ្ញុំកណ្ដាលខ្ញុំបាទកំពុងតែឆ្លៀតពេលសរសេរបន្តិចបន្តិចមិនស្ូវមានពេលទាំងនឹងចម្លងខ្សែអាត់ដាក់វិទ្យុនោះផងហើយស្រាវជ្រាវធួអាសម្ដែងកន្លែងផ្សេងផ្សេងហើយនៅនៅសាលារៀនស្ទេបឋាននោះផងនឹងហើយបោះញាតញោមពេកចឹងទៅញាតញោមក៏មិនស្ូវមានប្រាក់អីចូលបោះនោះទេព្រោះបោះរួចហើយចែកអស់ទៅអត់មានបានចាត់ចែងលក់ដូរអីដើម្បីបានដើមទុនបោះលើក្រោយទៀតទេព្រឹកទៅជាធម្មទានអញ្ចឹងបោះញឹកញាប់ពេកក៏មិនបានហើយឆ្លៀតសរសេរហ្នឹងក៏មិនបានលឿនរហ័សប៉ុន្តែសំដែងដាក់ក្នុងខ្សែអាត់នេះមានសេចក្តីអធិប្បាយច្រើនជាងក្នុងសិភៅហ្នឹងក្នុងសិភៅហ្នឹងយកមកអានអស់យ៉ាង1ម៉ោងកន្លះបើក្រាស់ក៏2ម៉ោងប៉ុណ្ណឹងហើយសម្ដែងហ្នឹងសម្ដែងឲ្យសន្ធឹកអញ្ចឹងណាហ្នឹងដោយប្រើប្រាស់ពេលវេលាក្នុងជីវិតដែលមានបន្តិចបន្តួចនេះដើម្បីជាប្រយោជន៍ដល់ខ្លួនឯងទៀតមិនអាចអីទៅធ្វើឲ្យកិលេសក្នុងសន្តាននឹងបានដួលរលំរលើងស្លាប់ទៅអីនោះទេគ្រាន់តែទុបទល់កិលេសក្នុងខ្លួនហើយនឹងដើម្បីបានជាការផ្សព្វផ្សាយប្រធัวជាប្រយោជន៍ក្នុងពុទ្ធសាសនាទៀតហើយខំប្រឹងតាំងសច្ចាធិដ្ឋានុផងនឹងដើម្បីឲ្យបានតាំងនៅក្នុងកន្លងផ្លូវកន្លងផ្លូវដែលនាំទៅឲ្យបានរួចផុតចាកទុក្ខនោះចេះតែសច្ចាធិដ្ឋានកុំឲ្យបានជួបប្រសពនៅវិបត្តិអន្តរាយក្នុងជីវិតហើយក៏កុំឲ្យវង្វេងផ្លូវនៅក្នុងវដ្តសង្សារនឹងកាន់តែឃ្លាតឆ្ងាយទៅផុតពីព្រះសិអាក្នុងផែនដីយើងនេះទៅត្រូវសញ្ញាកាប់នឹងឯងមួយអាសង្ខ័យផែនដីទាំងអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេនឹងមានត្រឹមតែព្រះបច្ចេកពុទ្ធនឹងព្រះបច្ចេកពុទ្ធនឹងក៏មិនច្រើនអង្គទៀតទេបើតើតែផែនដីណាដែលមានព្រះសម្មាសម្ពុទ្ធបានត្រាស់ហើយជារវាងចន្លោះនឹងបានព្រះបច្ចេកពុទ្ធច្រើនអង្គអញ្ចឹងទៅអញ្ចឹងនឹងគឺជាការខំប្រឹងបន្តកសលនឹងដើម្បីទុបទល់នឹងកិលេសក្នុងខ្លួនហើយក៏បានចេញជារូបរាងបាន
ជាធម្មទានជាប្រយោជន៍ក្នុងព្រះសាសនាអញ្ចឹងខ្ញុំក៏ដែរខ្ញុំបានសំដែងអំពីហេតុនៃសេចក្តីទុក្ខដែលមានប្រកបនៅក្នុងកោកាលិកភិក្ខុកោកាលិកភិក្ខុនេះនៅក្នុងកោកាលិកនគរទាំងនឹងជាអ្នកស្រុកក្នុងកោកាលិករដ្ឋណាកោកាលិករដ្ឋហ្នឹងនៅក្នុងកោកាលិកនគរក្នុងព្រះអត្ថកថាសម្ដែងថាមិនមែនជាកោកាលិកភិក្ខុដែលជាសិស្សរបស់ភិក្ខុទេវទត្តទេឬថាជាសម្លាញ់របស់ទេវទត្តនោះដែលរួមគ្នាបំបែកសង្ឃនោះណាកោកាលិកភិក្ខុនេះដោយឡែកទៅទាំងហ្នឹងក្នុងកាលនោះព្រះសិរីបុត្រប្រមោគលានមានអធិស្ឋានដើម្បីវិវេកធម៌ចង់ស្ងប់ស្ងាត់ណាក្នុងវស្សាមួយនោះក៏បានទៅកាន់កោកាលិកនគរនឹងឯងទៅនៅនឹងអាវាសដែលពុទ្ធបរិស័ទនឹងបានធ្វើឡើងថ្វាយសង្ឃនៅរួមជាមួយនឹងកោកាលិកភិក្ខុនឹងហើយក៏បានសន្ទនាគ្នាសន្យាគ្នាថាអ្នកដែលមានអាយុនឹងជួយខ្ញុំកណាខ្ញុំកណាជួយអ្នកដែលមានអាយុកោកាលិកភិក្ខុនឹងសួរថាអញ្ចឹងលោកម្ចាស់ជួយខ្ញុំកណាយ៉ាងម៉េចឲ្យខ្ញុំកណាជួយលោកម្ចាស់យ៉ាងម៉េចថាអ្នកដែលមានអាយុជួយខ្ញុំកណានឹងគឺកុំឲ្យប្រាប់អ្នកស្រុកថាខ្ញុំកណានៅចាំប្រសាត្រង់កន្លែងហ្នឹងណាហើយដែលខ្ញុំកណាជួយអ្នកដែលមានអាយុនោះគឺបានសម្ដែងនៅប្រធัวជាធម្មកថាជនិតជាការរាល់ថ្ងៃអញ្ចឹងទៅនឹងអញ្ចឹងកោកាលិកវិភកក៏ព្រមព្រះសិរីបុត្រប្រមោគលានក៏បាននៅជាសុខសាន្តតាមដែលបានសន្យាអ្នកស្រុកអីហ្នឹងអត់បានដឹងថាលោកគួងចាំវសាត្រង់នឹងទេដល់តែពេលចេញវសានឹងបានធ្វើកិច្ចបវារណាអីហើយអញ្ចឹងព្រឹកឡើងហ្នឹងក៏និមន្តបិណ្ឌបាតកោកាលិកវិភកក៏បានប្រាប់អ្នកស្រុកទាំងអ្នកស្រុកអ្នកទាំងអស់គ្នាចំជាអត់ដឹងអីហ្នឹងអត់ដឹងជាអាកិសាវៈហ្នឹងមកចាំរសានៅទីអាវាសហ្នឹងឯងក៏បានជ្រួលជាបលឡើងយីមិនក៏លោកម្ចាស់អត់ប្រាប់ខ្ញុំតាណាអញ្ចឹងនឹងអ្នកស្រុកហ្នឹងក៏អ៊ូអចុះព្រះអកិសាវៈហ្នឹងមានសិននិមន្តទៅឯណានៅនេះឡើយតើអញ្ចឹងក៏បានបង្ហាញដល់អ្នកស្រុកទាំងអស់អ្នកខ្លះបានស្គាល់អ្នកខ្លះមិនស្គាល់អីអញ្ចឹងក៏នាំគ្នារួតទេយធោទាំងហ្នឹងរួតទេយធោផ្សេងផ្សេងខ្លះក៏ចៃវរខ្លះក៏បិណ្ឌបាតខ្លះក៏ភេសជ្ជៈអីផ្សេងផ្សេងអញ្ចឹងទៅដោយកោកាលិកវិខគិតខុសទាំងគិតថាអក្សាវៈហ្នឹងជាអ្នកប្រាថ្នាតិចប្រាថ្នាតិចតែមែនតែនទៅអញ្ចឹងណាអបិច្ឆៈណាទៀតអបិច្ឆៈណាគឺជាអ្នកប្រាថ្នាតិចនឹងជាលក្ខណៈវិនិច្ឆ័យធម៌វិន័យហើយនឹងប៉ុន្តែខ្លួនលោកដឹងអញ្ចឹងដែរដឹងថាអក្សសាវៈនឹងជាអ្នកប្រាថ្នាតិចប៉ុន្តែខ្លួនឯងនឹងប្រាថ្នាច្រើនហើយអត់ដឹងថានឹងវាជាបាបទេទៀត
អត់ដឹងថានឹងវាជាបាបប្រមិត្តវាជាសត្រូវនឹងជីវិតខ្លួនឯងឯងអាសេចក្តីប្រាថ្នាច្រើនហ្នឹងអត់ដឹងដឹងថាខ្លួនឯងអ្នកប្រាថ្នាទេវាងាប់អាកន្លែងហ្នឹងឯងមនុស្សយើងទេមិនស្គាល់សត្រូវដែលកើតឡើងដល់តែមិនស្គាល់សត្រូវដឹងតែខ្លួនឯងទេដូចអ្នកធ្វើបាបគ្រប់គ្នាអញ្ចឹងសម្លាប់សត្វហ្នឹងអត់ដឹងថាអាចេតនាសម្លាប់នឹងវាអាស្រ័យនឹងកិលេសដែលជាសត្រូវដែលនាំឲ្យសម្លាប់មកអត់ដឹងទេគឺដឹងតែខ្លួនឯងអ្នកសម្លាប់អញ្ចឹងទៅដល់តែខ្លួនឯងឯងវាមានជាសត្រូវនឹងខ្លួនឯងអីហ្នឹងមាននរណាមកចិត្តដិតអីនឹងខ្លួនឯងនឹងទៅទៀតព្រោះអញនឹងជាអ្នកសម្លាប់ហ្នឹងអញបានសត្វនឹងឬក៏សំតាមប្រាថ្នាអញទៅលួចអញទៅប្លន់អញទៅប្រព្រឹត្តអញខុសឆ្គងឆ្គងអីនឹងយ៉ាងណាយ៉ាងណាគឺអញនឹងអញអ្នកធ្វើនៅអំពើនឹងអសកាយតិធិនឹងវាបាំងអញ្ចឹងហ្នឹងអញ្ចឹងបើយើងបានស្ដាប់ពធួយច្រើនសិក្សាពធួយច្រើនទៅបានយើងដឹងថាអារឿងសម្លាប់នឹងគ្រាន់តែសន្តមត់ថាយើងសម្លាប់ទេតែតាមពិតអ្វីដែលនាំឲ្យសម្លាប់នឹងគឺបាបបាបនឹងវាជាសត្រូវនឹងយើងណាវាអាស្រ័យកិលេសវាមិនមែនខ្លួនយើងទេបាបនឹងហ្នឹងវាកើតអំពីខ្លួនយើងវានឹងបៀតបៀនខ្លួនយើងដូចឆេះកើតពីដែកវាស៊ីដែកវិញអញ្ចឹងទេបាបនឹងវាអាស្រ័យនឹងបុគ្គលណាវានឹងប្រហារបុគ្គលនឹងធ្វើបុគ្គលនឹងឲ្យវិនាសទេនឹងឲ្យវិនាសនៅសុគតិប្រទៅនៅតែក្នុងទុក្ខដ៏យ៉ាងខ្លាំងក្លាអានឹងយើងត្រូវសិក្សាកន្លែងនឹងណាទេញាតិញោមស្រីប្រុសទាំងអស់ទេនឹងកុំស្មានទេថាចេតនានឹងគឺយើងអត់ទេចេតនាគឺការតាំងចិត្តធ្វើអ្វីមួយមួយនឹងគឺវាអាស្រ័យហេតុបើថាវាជាកុសលអានឹងវាជាកល្យាណមិត្តដោយអាស្រ័យអលោភៈអតោសៈអមោហៈនាំឲ្យធ្វើប៉ុន្តែបើវាអាស្រ័យលោភៈទោសៈមោហៈនាំឲ្យធ្វើហើយចេតនានឹងវាមិនមែនខ្លួនយើងអញ្ចឹងប៉ុន្តែវាជាបាបប្រមិត្តអានឹងអាក្រក់ណាស់ខូចខើណាស់សត្រូវខាងក្រៅបាបប្រមិត្តខាងក្រៅមកបៀតបៀនយើងបរាជយើងអស់យ៉ាងត្រឹមស្លាប់ប៉ុន្តែអាបាបប្រមិត្តខាងក្នុងនេះមិនមែនអីមកសម្លាប់យើងខាងក្រៅអញ្ចឹងទេវាលួងលោមយើងសັບគ្រប់ប៉ុន្តែដល់ទៅស្លាប់ទៅអាហ្នឹងត្រូវច្រានទម្លាក់ទៅក្នុងទុក្ខតិភពទេហ្នឹងត្រូវឲ្យបានជាក់ច្បាស់ក្នុងទុក្ខតិភពណាទេនឹងអកុសលវិបាកនរៈប្រែតិអច្ឆានសុរកាយនឹងបដិសន្ធិដោយអកុសលវិបាកនឹងកុំថាមិនជឿអីនោះបើអកុសលវិបាកនឹងមិនមានទេសពថ្ងៃនឹងវាមិនចាំបាច់យើងឈឺទេមិនចាំបាច់មានវិបត្តិគ្រោះថ្នាក់អីទេឃើញរូបមិនល្អឬសំឡេងមិនល្អធំក្លិនមិនល្អដឹងរសមិនល្អដឹងផោតថាពៈមិនល្អនឹងអកុសលវិបាកអីហ្នឹងប៉ុន្តែអានឹងវាប្រព្រឹត្តទៅក្នុងប្រវត្តិកាលក្នុងជីវិតវាមិនអីទេនៅជាមនុស្សនឹងព្រោះវាមិនមែនមិនទាន់ស្លាប់ឯណាវាគ្រាន់តែជាអកុសលវិបាកក្នុងជីវិតដែលយើងនៅរស់អញ្ចឹងទៅប៉ុន្តែយើងមិនអាចហាមឃាត់បានអកុសលវិបាកនឹងអញ្ចឹងយើងក៏មិនអាចហាមអកុសលវិបាកក្រោយអំពីចុតិដែរក្រោយពីស្លាប់ទៅត្រូវមានអកុសលវិបាកកើតឡើងយើងហាមមិនបានហើយអកុសលវិបាកដែលកើតក្រោយពីចុតិអានោះធ្វើកិច្ចបរិសន្ធិអត់មានក្នុងប្រវត្តិកាលទេហៅតែបដិសន្ធិកាលហើយតែអកុសលវិបាកបដិសន្ធិអត់មានមនុស្សទេវតាទេណា
ចាំអញ្ចឹងទៅចាំសេចក្តីថាយើងមិនអាចហាមអកុសលវិបាកបានដូចជាក្នុងបច្ចុប្បន្នសប្តាហ៍ថ្ងៃនឹងអញ្ចឹងយើងមានប្រកែអីទៅហាមអកុសលវិបាកបាននឹងយ៉ាងណាមិញក្រោយអំពីចុតិទៅក៏យើងមិនអាចហាមអកុសលវិបាកបានដែរទេអញ្ចឹងអាហ្នឹងតែកាលណាអកុសលវិបាកប្រិសន្ធិនរោប្រែតិរិឆានអសុរកាយហើយអញ្ចឹងហើយបានថារឿងការប្រព្រឹត្តដោយអំណាចលោភៈទោសៈមោហៈហ្នឹងកុំចិត្តទៅគិតថាយើងណាតែកាលណាគិតតែយើងយើងអត់ខ្លាចបាបទេពីព្រោះយើងហើយមាននរណាទៅខ្លាចខ្លួនឯងហ្នឹងវាអត់មានអីដែលគួរឲ្យខ្លាចទេណាដល់តែយើងឃើញថាអានឹងជាបាបប្រមិតជាសត្រូវអញ្ចឹងទៅអានឹងបានយើងចេះខ្លាចដូចជាកោកាលិកៈភិក្ខុអញ្ចឹងលោកប្រាថ្នាច្រើនលោកអត់ដឹងថាអានឹងជាសត្រូវសម្រាប់ច្រានលោកទម្លាក់នរកលោកអត់ដឹងលោកថាលោកតែអ្នកប្រាថ្នាច្រើនអញ្ចឹងដាក់តន់នេះកន្លែងហ្នឹងបងនេះដាក់តន់នេះអានឹងលោកអត់ខ្លាចទេមកអំពីលោកតែអ្នកប្រាថ្នានោះអញ្ចឹងដូច្នេះយើងត្រូវរៀនឲ្យដឹងណាអាចក្តីប្រាថ្នាច្រើននឹងមិនមែនយើងទេហ្នឹងតណ្ហាទេហ្នឹងមិនមែនធัวមិនមែនវិដីហើយជាសត្រូវចំពោះមនុស្សនិងទេវតាហ្នឹងកោកាលិកៈវិខលោកគិតលោកគិតថាអក្យសាវកនឹងលោកប្រាថ្នាតិចដល់អញ្ចឹងលោកប្រាប់អ្នកស្រុកដឹងថាអ្នកស្រុកជ្រះថ្លានឹងអក្យសាវកអញ្ចឹងត្រូវយកបច្ច័យ4មកប្រគេនលោកអញ្ចឹងអក្យសាវកប្រាថ្នាតិចលោកអត់ទទួលទេលោកមុខតែមានប្រធេរៈដីកាថាឲ្យប្រគេនដល់ភិក្ខុជាចៅអាវាសទៅមុខតែថាអញ្ចឹងហ្នឹងព្រោះលោកមកគង់ចាំភាសានៅអាវាសហ្នឹងវាទុយឆ្លាស់ទេខកចិត្តអស់យ៉ាងព្រះសិរីបុត្រប្រមោគលានលោកមិនទទួលមែនប៉ុន្តែលោកអត់ថាប្រគេនឲ្យអ្នកណាហ្នឹងព្រះសិរីបុត្រប្រមោគលានលោកជ្រាបសពគ្រប់ណាទៀតហ្នឹងលោកនៅ3ខែទៅលោកដឹងហើយលោកដឹងកោកាលិកៈវិខហ្នឹងមានធัวអាក្រក់លិបក់យ៉ាងណាយ៉ាងណាហ្នឹងលោកដឹងអញ្ចឹងណាឡោះឲ្យលោកមានបតីអនុគ្រោះដល់អ្នកស្រុកទាំងអស់ហ្នឹងមានបតីអនុគ្រោះយ៉ាងម៉េចចង់ឲ្យអ្នកស្រុកទាំងអស់ហ្នឹងឯងបានធ្វើទានដល់សង្ឃនឹងហើយក្នុងសង្ឃនឹងឯងបើនិយាយអំពីបកុលវិញសុទ្ធតែជាព្រះខីណាស្របសុទ្ធតែជាព្រះអរិយបកុលអញ្ចឹងក្នុងពេលហ្នឹងលោកអត់ទទួលដល់លោកអត់ទទួលអញ្ចឹងអ្នកស្រុកហ្នឹងក៏មិនបានប្រគេនដល់លោកហើយក៏មិនបានប្រគេនដល់កោកាលិកៈភិក្ខុនឹងទុកវិញអស់អញ្ចឹងទៅប៉ុន្តែសូមអារាធនានិមន្តលោកម្ចាស់មានឱកាសពេលវេលាសូមនិមន្តមកអនុគ្រោះដល់ពួកយើងខ្ញុំព្រះសិរីបុត្រប្រមោគលាននិមន្តមកវត្តចេតពុនមិនបានយូរប៉ុន្មានក៏នាំភិក្ខុសង្ឃទាំងនឹងដែលធ្លាប់ចិត្តដិតនិមន្តតាមព្រះសិរីបុត្រ500អង្គប្រមោគលាន500អង្គនិមន្តទៅកាន់កោកាលិកៈនគរវិញណានិមន្តទៅបានអ្នកស្រុកនឹងឯងយកមកបូជាទៀតអូយសម្បើមបូជាដល់សង្ឃនឹងកោកាលិកៈវិខនៅគិតទៀតទៀតនៅគិតថាណាទេយ្យធัวទាំងអស់នឹងឯងលោកអ្នកដែលមានអាយុទាំងអស់លោកម្ចាស់ទាំងអស់បានហើយនឹងក៏គង់តែទុកដាក់នៅនឹងទីអាវាសនេះឯងនឹងគិតខុសទៀតអានឹងគិតទៅចិត្តឯខុសដល់អញ្ចឹងទៅវាចិត្តខកចិត្តអញ្ចឹងទៅក៏បានពោលថា
ពីដើមអគ្គសាវកព្រះអមេតុភិប្រាថ្នាតិចឬល្បីមកថាប្រាថ្នាតិចណាប៉ុន្តែឥឡូវហ្នឹងប្រាថ្នាលើមុខដាក់ពាក្យមួយម៉ាត់ប្រាថ្នាលើមុខទាំងប្រាថ្នាច្រើនប្រាថ្នាអាក្រក់តែអញ្ចឹងទៅព្រះសិរីបុត្រប្រមុខកិលានដឹងថាភិក្ខុនេះមានបាបកម្មហើយកុំឲ្យរត់តែច្រើនក៏បាននិមន្តមកចេតវនារាមនឹងនិមន្តមកចេតនារាមអញ្ចឹងទៅមានភិក្ខុមួយអង្គណាភិក្ខុមួយអង្គហ្នឹងក៏បានផ្លោយប្រអស់ប្រាប់អ្នកស្រុកថាបានជាអគ្គសាវកនឹងឯងនឹងភិក្ខុសង្ឃបញ្ញាប់និមន្តទៅវិញមកពីភិក្ខុចៅអវាសនឹងឯងបានមានចិត្តបទុះកើតឡើងចំពោះអគ្គសាវកតែអញ្ចឹងទៅអ្នកស្រុកទៅរួរឿងលោកទាំងសូមឲ្យលោកម្ចាស់តាមទៅនិមន្តព្រះអគ្គសាវកនឹងភិក្ខុសង្ឃមកវិញបើនិមន្តមិនបានទេលោកម្ចាស់ក៏នៅអវាសនឹងអត់បានដែរដាក់ធ្ងន់អញ្ចឹងបងទាំងលោកខ្លាចប្រសក់អត់ខ្លាចធัวវិន័យទេតែខ្លាចប្រសក់អញ្ចឹងគំនិតអន់ណាទាំងណានឹងគំនិតអន់អញ្ចឹងខ្លាចប្រសក់ខ្លាចខាតលៀបសការៈខាតអត់កលែងនៅធัวវិន័យមានតម្លៃអស់ចាទាំងអាចជួយខ្លួនឲ្យរួចផុតចាទុកអត់ខ្លាចនឹងអញ្ចឹងត្រន់ត្រន់តែអាត្មាទៅទៅនិមន្តព្រះសិរីបុត្រប្រមោគលានព្រះសិរីបុត្រប្រមោគលានអត់និមន្តទេនឹងថាខ្ញុំកណ្ដាអត់ទៅទេអ្នកដែលមានអាយុទៅវិញចុះនិមន្តអត់បានលោកមកវិញមកប្រាប់អ្នកស្រុកថាលោកអត់និមន្តទេអ្នកស្រុកមួម៉ៅហ្មងថាអញ្ចឹងលោកម្ចាស់លោកម្ចាស់ក៏នៅម្បានដែរព្រោះតែកាលណាលោកម្ចាស់នៅអគ្គសាវកអត់មានពេលនិមន្តមកលើក្រោយទេនឹងអ្នកស្រុកនឹងចង់ធ្វើបុណ្យជាមួយព្រះអរហន្តណាចង់ធ្វើបុណ្យជាមួយនឹងភិក្ខុដែលមានការសង្រួមល្អមានសិលល្អហើយមិនពេញចិត្តនឹងកោកាលិកៈភិក្ខុនឹងពីព្រោះតែមានកិលេសហើយវាចេញមកឲ្យគេដឹងហើយទៀតដល់វាចេញមកទៅគេមិនជ្រះថ្លាទេណាកប្បកិរិយាអិរិយាបត់ណានឹងពាក្យសម្ដីអីនឹងនៅក្នុងវិស័យជាបុត្រជនច្រើនដោយកិលេសវាចេញមកវាមានអីល្អហើយពេលនឹងមានព្រះអរិយៈផងគេព្រៀបគ្នាទៅវាឃើញដូចផ្កានឹងលិមក់អញ្ចឹងហើយមានអណាចង់យកលិមក់មកប្រដាប់ខ្លួនជាអលង្ការឬគេជាគ្រឿងលម្អអីគេយកផ្កាក្លិនក្អូបហើយនឹងអញ្ចឹងហើយព្រះអរិយៈបកុលដូចផ្កាអញ្ចឹងណាទៀតនៅពិខុបើថាជាប្រធិជនមានសិលមានកល្យាណធម៌មានអីហើយដល់ដូចកោកាលិកៈវិខុវិចេញមកទាំងដំដោយអំណាចនៃកិលេសអ្នកស្រុកនឹងមានតែជ្រះថ្លាអីហើយដឹងថាលោកនឹងឯងដែលធ្វើឲ្យអគ្គសាវកនៅមិនបានថ្ងៃក្រោយធ្វើម៉េចលោកបានមកអញ្ចឹងលោកម្ចាស់នៅអត់បានទេនៅអវាសនឹងអត់បានទេអញ្ចឹងទៅកោកាលិកៈវិខុមិនអាចនៅបានទេនឹងអ្នកស្រុកនឹងឯងបះបោមិនឲ្យលោកនៅអត់បានក៏មកកាន់វត្តចេតពុនមកកាន់វត្តចេតពុនចូលទៅកល់ព្រះរាមានប្រភិទៅដល់ទូលព្រះរាមានប្រភិទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនព្រះសិរីបុត្រប្រមោគកលានពីដើមប្រាថ្នាតិចឥឡូវប្រាថ្នាលិមក់ហើយជាវិខត្រុសិលដាក់មួយម៉ាត់នឹងខែមទៀតទៀតវិខលិមក់ហើយត្រុសិលទៀតនឹងនៅក្នុងព្រះអត្ថកថាសម្ដែងប្រាប់ថាកោកាលិកៈវិខចោត
អន្តមៈអន្តមណាចានអន្តមអន្តមហ្នឹងគឺថាជាតោសដល់ទីបំផុតបរាជិតណាហ្នឹងចោតអាបត្តិបរាជិតណាថាភិក្ខុទ្រុសិលហ្នឹងណាបើព្រះសិរីបត់មកលៀនព្រះដែលមានប្រភេទហាមទៀតណាអ្នកភិក្ខុអ្នកចូលញ៉ាំសេចក្តីជ្រះថ្លាក្នុងសិរីបត់ក្នុងមកលៀនទៅណាព្រះអង្គទ្រង់សម្ដែងឲ្យអ្នកញ៉ាំសេចក្តីជ្រះថ្លាទៅពេលនោះចង់រួរឿងព្រះទៀតទៀតចង់រួររឿងថាព្រះអង្គរវល់តែថាជាអគ្គសាវកណាពោលអញ្ចឹងព្រះអង្គរវល់តែថាសិរីបុត្រប្រមុខលៀននឹងជាអគ្គសាវកអគ្គសាវកនឹងឯងប្រាថ្នាលិមកទ្រុសិលថែមអញ្ចឹងទៅទៀតណាទៀតឃើញហើយអានឹងស្អីដែលនាំឲ្យថាអញ្ចឹងផ្ដើមដំបូងនឹងព្រោះសេចក្តីប្រាថ្នាច្រើនហ្នឹងណាទៀតហើយនឹងអត់ដឹងទេតែខ្លួនឯងអ្នកប្រាថ្នាអាហ្នឹងហើយសត្រូវនោះដល់អញ្ចឹងទៅរហូតដល់ព្រះសម្មាសម្ពុទ្ធជាគ្រូជាសាស្តាទូមានព្រានបដៅអត់បានណាទៀតនឹងតមាត់ជាមួយព្រះព្រះអង្គហាម3ដងតមាត់ជាមួយព្រះអង្គ2ដងលើកទី3តម្ដងទៀតងើបដើរចេញទៀតធ្ងន់ទៀតនឹងងើបដើរចេញពីព្រះដែលមានប្រភពទៀតក្រំតែចេញផុតពីព្រះដែលមានប្រភពប៉ុណ្ណឹងត្រាប់តែក្តៅឡើងហ្មងទៀតនឹងជាមួយព្រះសិរីបុត្រប្រមោកកលៀនទៀតហើយកសាងបារមីមកមិនមែនធម្មតាទេក្តីល្អសន្សំក្នុងសន្តានច្រើនណាស់មិនអាចប្រៀបបានទេណាអត់មានបាត់អីបន្តិចបន្តួចទេបារមីក្តីល្អគ្រប់យ៉ាងទាំងអស់មួយអាសង្ខ័យមួយសែនកាប់ហ្នឹងទៀតក្នុងព្រះសិរីបុត្រប្រមោកកលៀនបើថាមិនមានទេយធัวអីប្រកេនទេគ្រាន់តែជ្រះខ្លាសំពះថ្វាយបង្គំនឹងតែនៅរួចពីអបាយភូមិរួចពីនរកប្រេតណាបើថ្វាយបង្គំដោយសេចក្តីជ្រះខ្លានោះនាងមួយនោះនៅក្មេងកើតក្នុងតកូលមេឆាទិដ្ឋិអត់ថ្វាយបង្គំព្រះសិរីបុត្រទេនឹងព្រះសិរីបុត្រជ្រាបតែនាងនឹងបើមិនថ្វាយបង្គំធ្លាក់នរកព្រោះមេឆាទិដ្ឋិផងអនុគ្រោះឲ្យក្មេងៗទៅចាប់នាងនឹងយកមកនាងនឹងអត់មានសធាអីទេគេចាប់យកមកឲ្យលុតទៅគង់ថ្វាយបង្គំស្លាប់ទៅរួចពីនរកត្រឹមប្រែទៀតហើយមកជួបព្រះសិរីបុត្រថ្វាយបង្គំព្រះសិរីបុត្រសុំឲ្យព្រះសិរីបុត្រជួយឧបនិស្ស័យអញ្ចឹងណាមុនដំបូងគេចាប់បង្ខំទេដល់ទៅកើតប្រែទទួលសេចក្តីទុកចេះថ្វាយបង្គំខ្លួនឯងអានឹងស្គាល់តម្លៃនៃការថ្វាយបង្គំសុំឲ្យព្រះសិរីបុត្រជួយព្រះសិរីបុត្រជួយបានទៀតដោយការឧទ្ទិសបុណ្យកុសលទៀតព្រះសិរីបុត្រមានតេជធម៌មានបាយម្ដុំមានសម្ពុតប៉ិនបាតដៃវែងអញ្ចឹងទៅមានទឹកមកផ្ទិលប្រគេនដល់ភិក្ខុសង្ឃឧទ្ទិសបុណ្យទៅបានដល់ប្រែតនឹងអញ្ចឹងអានេះគ្រាន់តែចង់បញ្ជាក់ថាគ្រាន់តែថ្វាយបង្គំដោយគេចាប់បង្ខំប៉ុណ្ណឹងរួចពីនរកមកត្រឹមប្រែតទៀតអានឹងអត់មានសក្តីជ្រះថ្លាអីសោះអីព្រោះគ្រាន់តែថាទៅថាគេថ្វាយបង្គំហើយគេបង្ខំហើយក៏ថ្វាយទៅមិនបន្ទុះអីពេកទេណាអានឹងវាបានបន្តិចប៉ុណ្ណឹងដែរតែអញ្ចឹងតម្រំដល់តែយើងថ្វាយដោយសេចក្តីជ្រះថ្លាដោះពីក្នុងចិត្តរបស់យើងមកបន្តនាទៅតែប៉ុន្តែប្រយ័ត្នណាប្រយ័ត្នដល់ថាបន្ទុះដូចជាកោកាលិកៈវិខតែណាចេញតែពីព្រះដែលមានប្រភពមកបដៅខ្លួនពួងមិនដបងពួងស្មេប៉ិនក្របស្បេពេញខ្លួនទាំងអស់ទៀតត្រាប់ទៅប៉ោងប៉ិនផ្លែបត្រាប៉ិនផ្លែកសាំងចេញជាខ្ទុះ
ម្លោះហើយទៅសឹងនៅនឹងទ្វារវត្តចេតពុទ្ធនឹងឯងទៀតនឹងអត់មានសឹងនឹងកត់សឹងអីបានទេសឹងនឹងដីក្រាលកំរាលហឹកឈើអញ្ចឹងទៅវាបែកផ្ទុះពេញខ្លួនណានឹងកាលនោះឧបជារបស់កោកាលិកៈវិខោទៀតជាព្រះអនាគាមិបុគ្គលបានអស់ពីជន់ទៅទៅកាន់សធិវេសព្រំហ្នឹងឈ្មោះតុតុបច្ចេកៈព្រំទៀតបានឮតំណឹងឮតំណឹងថាកោកាលិកៈវិខោជេអគ្គសាវកឮដល់ភូមិទេវតាភូមិទេវតានិយាយតតគ្នាណាទៀតក៏ក្រើករំពើកដល់ទេវតាជន់លើលើឮតគ្នាដល់រូបព្រំដល់ទៅសធិវេសព្រំហ្នឹងក្រន្តែកោកាលិកៈវិខោជាអគ្គសាវកណាទៀតផ្អើលទៅដល់ព្រំមលោកហ្នឹងជាអត់មានច្រើនទេគ្រាន់តែថាជាវិខោប្រាថ្នាលិមក់ប្រាថ្នាច្រើនទ្រុះសិលប៉ុណ្ណឹងទេណាយពូអគ្គសាវកគេគោរពមនុស្សទេវតាអិនព្រំគោរពបូជាហើយស្រាប់តែស្រាប់តែឯងទៅជេហ្នឹងទៅទូលពាក្យហ្នឹងជេហើយណាហ្នឹងប៉ុណ្ណឹងជេហើយជេយ៉ាងសាហាវទៀតផងទៀតហ្នឹងទូលនៅពាក្យហ្នឹងហ្នឹងព្រោះនេះមិនមែនជារឿងមូលបង្កាច់អីទេមិនមែនខ្លាំងទៅលើមូលបង្កាច់ទេដោយចិត្តបន្ទុះខឹងគឺពោលពាក្យហ្នឹងគឺថាលោកសំដែងថាជាការជេរទេហ្នឹងដោយតោសចិត្តណាដូចយើងជេរគ្នាដោយពាក្យអាក្រក់ផ្សេងផ្សេងមើលងាយមើលខោកអញ្ចឹងណាទៀតនឹងថាអាពេលអាអីអញ្ចឹងទៅនឹងអាឈួតអញ្ចឹងអីអាចោអីអញ្ចឹងទៅណាជេរអញ្ចឹងអាហ្នឹងយ៉ាងណាមិញដែលថាលោកនឹងឯងប្រាថ្នាលើមុខទ្រុះសិលហ្នឹងអាហ្នឹងគឺពាក្យជេរចំណាដល់អញ្ចឹងទៅព្រំហ្នឹងចុះមកទូលមានណាថាភិក្ខុអ្នកត្រូវញ៉ាំងចិត្តឲ្យជ្រះថ្លាជាមួយនឹងព្រះសិរីបុត្រប្រមោគលានអ្នកចូលទៅសូមខមាទោសឲ្យលោកអត់ទោសហើយហើយចុះអ្នកឯងនឹងជាស្អីសួរអញ្ចឹងយើងនឹងគឺជាឧបិឈារបស់អ្នកឯងហើយអ្នកឯងនឹងក្រែងលើក្រែងព្រះដែលមានពុភៈនឹងជាកថាអ្នកឯងជាព្រះអនាគាហើយព្រះអនាគាអត់មានមកកម្មលោកនេះវិញទេអ្នកឯងនឹងជាយៈនៅកណួសរាមទេប៉ុណ្ណឹងហើយអត់ស្លាប់ទៅវិញទេនឹងបានថាយើងគួរខ្លាចរឿងទីក្តីប្រាថ្នាណាទៀតដែលកើតឡើងហ្នឹងគឺថាដល់ទៅវារឹងក្បាលរឹងអញ្ចឹងណាអាហ្នឹងយល់យល់ខុសទៀតដែលព្រះអង្គសម្ដែងថាអនាគាគឺមិនមកកាន់លោកនេះគឺមិនមកកាន់ដោយអំណាចបដិសន្ធិប៉ុន្តែដែលលោកមកដោយរិទ្ធមកដោយអត្តភាពជាព្រំហ្នឹងមានទៅហាមឃាត់អីមានអីដែលថាមកមិនបានលោកមកដោយបតីអនុគ្រោះហើយដល់ហាមមិនបានអញ្ចឹងព្រះឧបេឈាដែលជាព្រំក៏បានពោលថាអ្នកនឹងប្រកាសចំពោះអំពើកម្មរបស់អ្នកហើយក៏ទៅវិញទៅណាទៅវិញទៅរួចទៅគ្រាន់តែទៅផុតទៅក៏ស្លាប់ទៅទៅកម្មបទុមនរកទៀតចាំបតីព្រំនឹងចូលទៅកល់ព្រះដ៏មានពុទ្ធិត្រាប់ទូលព្រះអង្គថាកោកាលិកៈភិក្ខុអស់ជីវិតហើយទៅកម្មបទុមនរកព្រះដ៏មានពុទ្ធិសម្ដែងប្រាប់ភិក្ខុទាំងឡាយណាទៀតនឹងភិក្ខុនឹងទូលសួរព្រះអង្គថាយូរប៉ុណ្ណាទៅបទុមនរកនឹងអូយូរអាចនិយាយប៉ុណ្ណេះឆ្នាំបើនៅឆ្នាំបានទេភិក្ខុអញ្ចឹងព្រះអង្គអាចប្រៀបបានទេអាចប្រៀបបានគឺដូចជាក្របល្ងគេយកដាក់ឲ្យពេញរទេះហើយ100ឆ្នាំគេយកមកក្រប100ឆ្នាំគេយកមកក្របអស់
ក្របល្ងោក្នុងនគរមគ្គធៈក្របល្ងោដល់ល្អិតនឹងហើយប៉ុណ្ណឹងលឿនទេលឿនជាង1អពុទ្ធហើយ20អពុទ្ធស្មើនឹង1និរពុទ្ធ20និរពុទ្ធស្មើនឹង1អពពៈ20អពពៈស្មើនឹង1អដដៈ20អដដៈស្មើនឹង1អហហៈ20អហហៈស្មើនឹង1កមុតតៈ20កមុតតៈស្មើនឹង1សោកន្ធិកៈ20សោកន្ធិកៈស្មើនឹង1ឧបលៈ20ឧបលៈស្មើនឹង1ស្មើនឹង1បណ្ឌរិកៈ20បណ្ឌរិកៈបានស្មើនឹង1បតុមៈចឹងនឹងរយៈពេលវេលាដែលនៅក្នុងបតុមនរៈទាំងនឹងយូរបតុមក្នុងទីនេះមិនមែនចង់និយាយពីផ្កាឈូកទេណាគឺជាបតុមមួយក្នុងសង្ខ្យាដែលរាប់ចំនួនណាទាំងនឹងរាប់ចំនួនចិត្តមួយអសង្ខ័យទាំងនឹងលេខ1ហើយ0ជាង100ទាំងនឹងអានឹងដែលនៅក្នុងបតុមនរៈនៅអញ្ចឹងទៅដោយការបតុះនឹងព្រះសិរីបតមុខកលៀនដោយពាក្យសម្ដីទាំងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅជាដកនឹងតោកាលិកៈវិខនឹងឯងមិនមែនតែជាតិនឹងឯងពីមុនក៏វិនិច្ឆ័យខ្លួនដោយសារពាក្យសម្ដីដែរទាំងញុះញង់ព្រះរាជាឲ្យគេសម្លាប់ព្រាហ្មណ៍ម្នាក់ដែលមានភ្នែកលឿងមានចង្កូមដល់អញ្ចឹងទៅភិយានឹងទៅប្រាប់ព្រាហ្មណ៍នឹងឲ្យរត់ទៅខ្លួនឯងនឹងក៏ជាមនុស្សនៃលឿងមានចង្កូមដែរត្រូវស្លាប់ដោយវាចារបស់ខ្លួនឯងទាំងត្រូវវិនិច្ឆ័យត្រូវវិនិច្ឆ័យប៉ុន្តែក្នុងកាលនោះណានឹងគឺព្រះបរមពោធិសត្វក៏បានជួយទាំងណានឹងក៏បានជួយស្លាប់ដែលខ្ញុំថាមិញហ្នឹងគឺស្លាប់យោព្រោះជាបរោហិតហ្នឹងត្រូវរត់ចេញពីនគរស្លាប់ខូចអស់នៅកិត្តិយសដោយសារពាក្យសម្ដីរបស់ខ្លួនប៉ុន្តែព្រះរំពោចាត់ក្នុងកាលនោះជួយបានប៉ុន្តែមកដល់ពេលនេះបាបកម្មធ្ងន់ណាស់ព្រះអង្គហាម3ដងអត់បានទេនេះខ្ញុំកណៃខ្ញុំបាននឹងសម្ដែងទៀតអំពីហេតុនៃសេចក្តីទុក្ខណាវាអត់មាននៅពីខាងក្រៅទេទាំងទុក្ខក្នុងបច្ចុប្បន្នក៏ព្រោះសេចក្តីស្រឡាញ់ក៏ព្រោះសេចក្តីប្រាថ្នាទាំងទុក្ខទៅនៅក្នុងបរលោកជាតិមុខយ៉ាងណាក៏ព្រោះសេចក្តីស្រឡាញ់សេចក្តីប្រាថ្នាដូច្នេះត្រូវមានបញ្ញាទាំងលះបង់ហេតុនៃសេចក្តីទុក្ខខ្ញុំកណៃខ្ញុំបាទសូមអតិថិបណ្ឌកសាលេខាទីធម្មទាននេះឯងជូនដល់លោកបងបាសកចាំសំអាលទានសូមត្រេកអរអនុមោទនាជាមួយគ្នានឹងតេតិបងប៉ោងប៉ប៉ិនផ្លែបត្រាប៉ប៉ិនផ្លែកសាំងចេញជាខ្ទុះម្លោះហើយទៅសឹងនៅនឹងទ្វារវត្តចេតពុទ្ធនឹងឯងទៀតនឹងអត់មានសឹងនឹងកត់សឹងអីបានទេសឹងនឹងដីក្រាលកំរោលហឹកឈើអញ្ចឹងទៅវាបាច់ខ្ទុះពេញខ្លួនណានឹងកាលនោះឧបជារបស់កោកាលិកៈវិខទៀតជាព្រះអនាគាមិបុគ្គលបានអស់ពីជន់ទៅកាន់សធិវេសព្រំហ្នឹងឈ្មោះតុតុបច្ចេកៈព្រំទៀតបានឮតំណឹងថាកោកាលិកៈវិខជេអគ្គសាវកឮដល់ភូមិទេវតាភូមិទេវតា
និយាយតតគ្នាណាទៀតក៏ក្រើករំពើកដល់ទេវតាជន់លើលើលឺតគ្នាដល់រូបព្រំដល់ទៅសធិរៈព្រំហ្នឹងក្រាន់តែកោកាលិកវិខជេអក្សាវៈណាទៀតផ្អើលទៅដល់ព្រំមលោកហ្នឹងជេអត់មានច្រើនទេក្រាន់តែថាជាវិខប្រាថ្នាលិមកប្រាថ្នាច្រើនទ្រុះសិលប៉ុណ្ណឹងទេណាយពូអក្សាវៈគេគោរពមនុស្សទេវតាអិនព្រំគោរពបូជាឲ្យអីស្រាប់តែស្រាប់តែឯងទៅជេនឹងទៅទូលពាក្យនឹងជេហើយណាហ្នឹងប៉ុណ្ណឹងជេហើយជេយ៉ាងសាហាវទៀតផងទៀតហ្នឹងទូលនៅពាក្យហ្នឹងហ្នឹងព្រោះនេះមិនមែនជារឿងមូលបង្កាច់អីទេមិនមែនខ្លាំងទៅលើមូលបង្កាច់ទេដោយចិត្តបន្ទុះខឹងគឺពោលពាក្យហ្នឹងគឺថាលោកសំដែងថាជាការជេរតែហ្នឹងដោយតោសចិត្តណាដូចយើងថាជេរគ្នាដោយពាក្យអាក្រក់ផ្សេងផ្សេងមើលងាយមើលថោកអញ្ចឹងណាទៀតហ្នឹងថាអាពាលអាអីអញ្ចឹងទៅហ្នឹងអាឈួតអញ្ចឹងអីអាចោអីអញ្ចឹងទៅណាជេរអញ្ចឹងអាហ្នឹងយ៉ាងណាមិញដែលថាលោកនឹងឯងប្រាថ្នាលើមុខទ្រុះសិលហ្នឹងអាហ្នឹងគឺពាក្យជេរចំណាដល់អញ្ចឹងទៅព្រំហ្នឹងចុះមកទូលមេណាថាភិក្ខុអ្នកត្រូវញ៉ាំងចិត្តឲ្យជ្រះថ្លាជាមួយនឹងព្រះសិរីបុត្រប្រមោគលានអ្នកចូលទៅសូមខមាទោសឲ្យលោកអត់ទោសឲ្យហើយចុះអ្នកឯងហ្នឹងជាស្អីសួរអញ្ចឹងយើងហ្នឹងគឺជាឧបជារបស់អ្នកឯងហើយអ្នកឯងហ្នឹងក្រែងលោក្រែងព្រះដែលមានប្រភេទហ្នឹងជាកថាអ្នកឯងជាព្រះអនាគាហើយព្រះអនាគាអត់មានប្រកាន់លោកនេះវិញទេអ្នកឯងហ្នឹងជាយៈនៅកណ្ដួលសារាមទេប៉ុណ្ណឹងហើយអត់ស្លាប់ទៅវិញទៀតហ្នឹងបានថាយើងគួរខ្លាចរឿងទីក្តីប្រាថ្នាណាទៀតដែលកើតឡើងហ្នឹងគឺថាដល់ទៅវារឹងក្បាលរឹងអញ្ចឹងណាអាហ្នឹងយល់យល់ខុសទៀតដែលព្រះអង្គសម្ដែងថាអនាគាគឺមិនមកកាន់លោកនេះគឺមិនមកកាន់ដោយអំណាចបដិសន្ធិប៉ុន្តែដែលលោកមកដោយរិទ្ធមកដោយអត្តភាពជាព្រំហ្នឹងមានទៅហាមឃាត់អីមានអីដែលថាមកមិនបានលោកមកដោយបតីអនុគ្រោះហើយដល់ហាមមិនបានអញ្ចឹងព្រះឧបេឈាដែលជាព្រំក៏បានពោលថាអ្នកនឹងប្រកាសចំពោះអំពើកម្មរបស់អ្នកហើយក៏ទៅវិញទៅណាទៅវិញទៅរួចទៅក្រណិទៅផុតទៅក៏ស្លាប់ទៅទៅកម្មបទុមនរៈធិនស្រាមបតីព្រំនឹងចូលទៅកលព្រះដែលមានពភៈត្រាប់ទូលព្រះអង្គថាកោកាលិកៈភិក្ខុអស់ជីវិតហើយទៅកម្មបទុមនរៈព្រះដែលមានពភៈសំដែងប្រាប់ភិក្ខុទាំងឡាយណាធិននឹងភិក្ខុនឹងទូលសួរព្រះអង្គថាយូរប៉ុណ្ណាទៅបទុមនរៈហ្នឹងអូយូរមិនអាចនិយាយប៉ុណ្ណេះឆ្នាំបើនៅឆ្នាំបានទេភិក្ខុអញ្ចឹងព្រះអង្គអាចប្រៀបបានទេអាចប្រៀបបានគឺដូចជាក្របល្ងគេយកដាក់ឲ្យពេញរទេះហើយ100ឆ្នាំគេយកមកក្រប100ឆ្នាំគេយកមកក្របអស់ក្របល្ងក្នុងនគរមគ្គធៈក្របល្ងដល់ល្អិតនឹងហើយប៉ណ្ណឹងលឿនទេលឿនជាង1អពុទ្ធហើយ20អពុទ្ធស្មើនឹង1និរពុទ្ធ20និរពុទ្ធស្មើនឹង1អពៈពៈ20អពៈពៈស្មើនឹង1អដដ20អដដស្មើនឹង1អហហ20អហហស្មើនឹង1កមុតត20កមុតតស្មើនឹង1សោកន្ធិក20សោកន្ធិកស្មើនឹង1ឧបលៈ20ឧបលៈស
ខ្មៅនឹង1ខ្មៅនឹង1ពន្ធរិកៈ20ពន្ធរិកៈបានខ្មៅនឹង1បតុមៈចឹងនឹងរយៈពេលវេលាដែលនៅក្នុងបតុមនរៈចឹងនឹងយូបតុមក្នុងទីនេះមិនមែនចង់និយាយពីផ្កាឈូកទេណាគឺជាបតុមមួយក្នុងសង្ខ្យាដែលរាប់ចំនួនណាទៀតនឹងរាប់ចំនួនចិត្តមួយអសង្ខ័យទៀតនឹងលេខ1ហើយ0ជាង100ទៀតហ្នឹងដែលនៅក្នុងបតុមនរៈនៅអញ្ចឹងទៅដោយការបទុះនឹងព្រះសិរីបុត្រប្រមុខកលៀនដោយពាក្យសម្ដីទៀតហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅជាដកនឹងក៏កាលិកៈវិខនឹងឯងមិនមែនតែជាតិនឹងឯងពីមុនក៏វិញខ្លួនដោយសារពាក្យសម្ដីដែរទៀតញុះញង់ព្រះរាជាឲ្យគេសម្លាប់ព្រាហ្មណ៍ម្នាក់ដែលមានភ្នែកលឿងមានចង្កូមដល់អញ្ចឹងទៅភិយាហ្នឹងទៅប្រាប់ព្រាហ្មណ៍ហ្នឹងឲ្យរត់ទៅខ្លួនឯងហ្នឹងក៏ជាមនុស្សភ្នែកលឿងមានចង្កូមដែរត្រូវស្លាប់ដោយវាចារបស់ខ្លួនឯងទៀតត្រូវវិនាសត្រូវវិនាសប៉ុន្តែក្នុងកាលនោះហ្នឹងគឺព្រះបរមពោធិសត្វក៏បានជួយទៀតណាហ្នឹងក៏បានជួយស្លាប់ដែលខ្ញុំថាមិញហ្នឹងគឺស្លាប់យោះព្រោះជាបរោហិតហ្នឹងត្រូវរត់ចេញពីនគរស្លាប់ខូចអស់នៅកិត្តិយសដោយសារពាក្យសម្ដីរបស់ខ្លួនប៉ុន្តែព្រះរំពោចាត់ក្នុងកាលនោះជួយបានប៉ុន្តែមកដល់ពេលនេះបាបកម្មធ្ងន់ណាស់ព្រះអង្គហាម3ដងអត់បានទៀតនេះខ្ញុំកណ្ដាលខ្ញុំបាននឹងសម្ដែងទៀតអំពីហេតុនៃសេចក្តីទុក្ខនោះវាអត់មាននៅពីខាងក្រៅទេទៀតទាំងទុក្ខក្នុងបច្ចុប្បន្នក៏ព្រោះសេចក្តីស្រឡាញ់ក៏ព្រោះសេចក្តីប្រាថ្នាទាំងទុក្ខទៅនៅក្នុងបរលោកជាតិមុខយ៉ាងណាយ៉ាងណាក៏ព្រោះសេចក្តីស្រឡាញ់សេចក្តីប្រាថ្នាដូច្នេះត្រូវមានបញ្ញាទៀតលះបង់ហេតុនៃសេចក្តីទុក្ខខ្ញុំកណ្ដាលខ្ញុំបាទសូមអតិថិបណ្ឌកសាលេខាពីធម្មទាននេះឯងជូនដល់លោកបងបាសកចាំសំអាលទៀតសូមត្រេកអរអនុមោទនាជាមួយគ្នានឹងទៀតទៀតស្លាប់ដោយវាចារបស់ខ្លួនឯងទៀតត្រូវវិនាសត្រូវវិនាសប៉ុន្តែក្នុងកាលនោះណានឹងគឺព្រះបរមពោធិសត្វក៏បានជួយទៀតណានឹងក៏បានជួយស្លាប់ដែលខ្ញុំថាមិញហ្នឹងគឺស្លាប់យោះព្រោះជាបរោហិតហ្នឹងត្រូវរត់ចេញពីនគរស្លាប់ខូចអស់នៅកិត្តិយសដោយសារពាក្យសម្ដីរបស់ខ្លួនប៉ុន្តែព្រះបរមពោធិសត្វក្នុងកាលនោះជួយបានប៉ុន្តែមកដល់ពេលនេះបាបកម្មធ្ងន់ណាស់ព្រះអង្គហាម3ដងអត់បានទៀតនេះខ្ញុំកណ្ដាលខ្ញុំបាននឹងសម្ដែងទៀតអំពីហេតុនៃសេចក្តីទុក្ខនោះវាអត់មាននៅពីខាងក្រៅទេទៀតទាំងទុក្ខក្នុងបច្ចុប្បន្នក៏ព្រោះសេចក្តីស្រឡាញ់ក៏ព្រោះសេចក្តីប្រាថ្នាទាំងទុក្ខទៅនៅក្នុងបរលោកជាតិមុខយ៉ាងណាយ៉ាងណាក៏ព្រោះសេចក្តីស្រឡាញ់សេចក្តីប្រាថ្នាដូច្នេះត្រូវមានបញ្ញាទៀតលះបង់ហេតុនៃសេចក្តីទុក្ខខ្ញុំកណ្ដាលខ្ញុំបាទសូមអតិថិបណ្ឌកសាលេខាពីធម្មទាននេះឯងជូនដល់លោកបងបាសកចាំសំអាលទៀនសូមត្រេកអរអនុមោទនាជាមួយគ្នានឹងទៀតទៀតកណ្ដាលខ្ញុំបាទសូមអតិថិបណ្ឌកសាលេខាពីធម្មទាននេះឯងជូនដល់លោកបងបាសកចាំសំអាលទៀនសូមត្រេកអរអនុមោទនាជាមួយគ្នានឹងទៀតទៀតមួយគ្នានឹងទៀតទៀត